ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា លោកនិតសាវឿនប្រាប់កម្លាំងនគរបាលឲ្យគោរពច្បាប់និងក្រមសីលធម៌ក្នុងការការពារដំណើរការបោះឆ្នោតឃោសនាបោះឆ្នោតគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនចោះចែកលុយឬសារុងប៊ីជេងដល់ពលរដ្ឋទេអាមេរិកបញ្ជូនពលរដ្ឋខ្មែរមកជាបណ្ដាបណ្ដាហើយក្នុងអំឡុងពេលរៀបចំកិច្ចព្រមព្រៀងថ្មីគណៈរដ្ឋមន្ត្រីជប៉ុនអនុម័តច្បាប់បើកផ្លូវឲ្យអធិរាជដាក់រាជហ្វីលីពីនប្រកាសលែងទទួលជំនួយពីអឺរ៉ុបទៀតហើយ ការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងបើកឆាកនៅថ្ងៃស្អែកនេះហើយនាយឱកាសនេះលោកនាយឧត្តមសេនីយ៍និតសាវឿនអគ្គស្នងការនគរបាលជាតិបានជួបប្រជុំជាមួយស្នងការនគរបាលទាំង23រាជធានីខេត្តនៅព្រឹកថ្ងៃសុក្រនេះដើម្បីបន្តផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងកិច្ចប្រជុំនោះលោកអគ្គស្នងការនគរបាលជាតិបានរំលឹកប្រាប់ដល់កងកម្លាំងនគរបាលទាំងអ
ក្នុងអំឡុងពេលការពីដំណើរការឃោសនាបោះឆ្នោតពេលបោះឆ្នោតនិងពេលរាប់សន្លឹកឆ្នោតឃុំសង្កាត់វ៉ាន់សុគន្ធារីកា លោកគីតានថារដ្ឋអគ្គសនការរងនឹងជាអ្នកនាំពាក្យអគ្គសនការនគរបាលជាតិបានប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចប្រជុំផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថាប្រមុខនគរបាលជាតិបានដាស់តឿនឡើងវិញឲ្យគ្រប់កងកម្លាំងនគរបាលទាំងអស់នៅទូទាំងប្រទេសត្រូវតែខិតខំប្រឹងប្រែងបំពេញការងារដើម្បីការពារបរិយាកាសនៃដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុ
ជាមួយគ្នានេះលោកនេតសាវឿនក៏បានរំលឹកប្រាប់កងកម្លាំងនគរបាលត្រូវប្រព្រឹត្តឲ្យស្របទៅតាមច្បាប់ទៅតាមនីតិវិធីនិងក្រមសីលធម៌ដែលកំណត់ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកើចុបបផងដែរ សូមជម្រាបជូនថាចាប់ពីថ្ងៃទី20ឧសភាតទៅគណៈបកនយោបាយទាំងដល់ពីរនឹងចាប់ផ្ដើមធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលមានរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី20ឧសភារហូតដល់ថ្ងៃទី2មិថុនាមុនការបោះឆ្នោតឈានមកដល់នៅថ្ងៃទី4មិថុនាសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតនេះអគ្គស្នងការនគរបាលជាតិក្រុងប្រើប្រាស់កម្លាំងចំនួន 15,300នាក់ដោយឡែកសម្រាប់ដំណើរការការពារការិយាល័យបោះឆ្នោតនិងរອບសន្លឹកឆ្នោតនៅថ្ងៃបោះឆ្នោត4មិថុនាវិញអគ្គស្នងការនគរបាលជាតិក្រុងប្រើប្រាស់កម្លាំងសមត្ថកិច្ចចំនួន ចំពោះដំណើរការបោះឆ្នោតទាំងមួយនេះលោកនេតសាវឿនអគ្គស្នងការនគរបាលជាតិបានប្រាប់ឲ្យកងកម្លាំងទាំងអស់ឲ្យមានការប្រុងប្រយ័ត្នដោយត្រៀមគ្រប់លក្ខណៈសម្បត្តិទាំងអស់តាក់ទងទៅនឹងបលល្មើសដែលគណៈបកនយោបាយអាចបកស្រាយពីរឿងធម្មតាទៅជារឿងនយោបាយដូច្នេះបើតាមលោកនេតសាវឿនគ្រប់បលល្មើសដែលកើតឡើងនៅក្នុងតំបន់ទទួលខុសត្រូវនីមួយៗកងកម្លាំងនគរបាលត្រូវក្តោបរឿងទាំងនោះឲ្យបានដោយមានព័ត៌មានគ្រប់គ្រាន់ម
នឹងចេញសេចក្តីសម្រេចមួយផ្ជួសិទ្ធបោះឆ្នោតរបស់សមាជិកសំខាន់ៗរបស់ខ្លួនចំនួន9រូបដើម្បីជម្រះមន្ទិលរបស់មហាជនឬឯករាជ្យភាពរបស់ស្ថាប័នរៀបចំការបោះឆ្នោតកម្ពុជាលោកទេពនិថាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្លែងប្រាប់អ្នកកាសែតកាលពីម្សិលមិញថាក្រៅពីក្បាលម៉ាស៊ីនកោចបោះទាំង9រូបបុគ្គលិកលេខាធិការដ្ឋានអាចទៅបោះឆ្នោតបានតាមធម្មតារីឯ5ហាក់សាត់វិញលោកទេពនិថាក៏សម្គាល់
ដែលជាការរៀបចំជូនដោយញឹមសុផល តាមច្បាប់គឺមានតែសមាជិកគោជបទេដែលត្រូវភ្ជួរសិទ្ធិបោះឆ្នោតសម្រាប់ការបោះឆ្នោតក៏ប៉ុន្តែកន្លងមកគាត់បានចុះឈ្មោះបោះឆ្នោតហើយគោជបនឹងចេញសេចក្តីសម្រេចមួយដើម្បីចងយុទ្ធភ្ជួរសិទ្ធិបោះឆ្នោតរបស់សមាជិកគោជបណៃអគ្គលេខាធិការឋាននេះគឺមានសិទ្ធិបោះឆ្នោតធម្មតាទេតាមទម្លាប់វាជាសមាជិកបណ្ដាយយើងទៅសម្រាប់សំអីយ៉ាងម៉េចទេតាមពិតច្បាប់អត់មានហាមអីទេតែនេះជាសិទ្ធិផ្ទាល់របស់ព្រះអង
ការឃោសនាបោះឆ្នោតនៅរាជធានីភ្នំពេញនាថ្ងៃស្អែកគណៈបកប្រជាជនកម្ពុជានិងគ្មានការជួបជុំប្រមូលផ្តុំធំមួយកន្លែងនោះទេលោកសុកអេសាន ដល់សេវាសាធារណៈដោយមិនគិតថ្លៃពង្រឹងបញ្ហាទីផ្សារជូនប្រជាជនជាដើមដោយលក្ខណៈបកសង្គ្រោះជាតិវិញនិងជួបជុំសកម្មជនព្រមទាំងអ្នកគាំទ្រនៅទីតាំងផ្លូវ60ម៉ែត្រស្ថិតក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌវិញជ័យដើម្បីដង្ហែក្បួនឃោសនាបោះឆ្នោតថ្ងៃទី1ដែលប្រព្រឹត្តទៅនៅថ្ងៃទី20កុម្ភៈឧសភាស្អែកនេះកូនយោបាយគណៈបកសង្គ្រោះជាតិផ្ដោតសំខាន់លើការពង្រឹងអំណាចរបស់ប្រជាពលរដ្ឋបញ្ហាសេវា
ในขนมกิจเนกาโฆษณารอกสำเร็จชนะจับปิดไทยไอต่อเตยได้ขณะปะเตะบังกาทำไมประชีพปไตยมูลฐานGDPบานอ้างในขนมสนับสนุนการสร้างการปิดมาสมัยทางคล้วนนึงมันโจ๊ะใจลุยหรืออำนาจโดยเจียสารงบีเจงดาวประชีพปรเตบัดตามโลกยองสังกมะประเทศกัมพูชีอภิวัตสมัติเพียรถนัดดักน้อมในขณะปะGDPในขนมกิจเนกาโฆษณารอกสำเร็จชนะจับปิดไทยไอต่อเตยได้ขณะปะเตะบังกาทำไมประชีพปไตยมูลฐานGDPบานอ้างในขนมสนับสนุนการสร้างการปิดมาสมัยทางคล้วนนึงมันโจ๊ะใจลุยหรืออำนาจโดยเจีย
ទឹកត្រឹមរុស្ស៊ីថ្ងៃទី15ខែឧសភាប្រជាពលរដ្ឋដែលរស់នៅតំបន់បូឌីងសចំនួន385គ្រួសារឬស្មើនឹង80%បានទៅចុះកិច្ចសន្យាទិញលក់លំនៅឋានរបស់ខ្លួនឲ្យទៅក្រុមហ៊ុនអារ៉ាហ្គាវ៉ារបស់ជប៉ុននៅក្រសួងដែនដីបន្ទាប់ពីយល់ព្រមលក់ក្នុងតម្លៃ1,400ដុល្លារក្នុងមួយម៉ែត្រការ៉េចំណែកអ្នកនៅសល់នឹងបន្តចុះកិច្ចសន្យាទៀតនៅថ្ងៃនេះនិងថ្ងៃស្អែកបន្តបន្ទាប់ សាកសពទីហ៊ានមុខខៀវកម្ពុជាចំនួន4រូបដែលបានពលិជីវិតនៅប្រទេសអាហ្វ្រិកកណ្ដាលអាចនឹងមកដល់ប្រទេសកម្ពុជាវិញនៅចុងសប្តាហ៍នេះមែនទែនទៅសាកសពត្រូវបញ្ជូនមកដល់កម្ពុជានៅព្រលប់ថ្ងៃប្រហោះម្សិលមិញប៉ុន្តែដោយសារបញ្ហារអាក់រអួលជើងហោះហើរទើបតម្រូវឲ្យមានការលើកពេលក្នុងពេលមកដល់ប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់នឹងទទួលសពជនយុទ្ធជនមុខខៀវទាំង4អមដោយពិធីទទួលយ៉ាងធំដុំទៀ
កម្ពុជាកំពុងតែរៀបចំកិច្ចព្រមព្រៀងថ្មីស្តីពីការធ្វើមិត្តភូមិនិវត្តន៍របស់អតីតតនដិតមកកម្ពុជាវិញអំឡុងពេលដែលកម្ពុជាកំពុងចុះកិច្ចព្រមព្រៀងរៀបចំកិច្ចព្រមព្រៀងថ្មីនេះអាមេរិកបានបញ្ជូនពលរដ្ឋខ្មែរមកប្រទេសកំណើតវិញជាបណ្ដាបណ្ដាហើយក្នុងនោះ7នាក់បានមកដល់ស្រុកវិញរួចហើយដែរកាលពីថ្ងៃពុធសប្ដាហ៍នេះអេងគឹមហុងជួនសេចក្ដីរីកា លោកខៀវសុផាត់แนะនាំពាក្យក្រសួងមហាផ្ទៃយល់ថាពួកគេទាំង7នាក់ដែលអាមេរិកទើបតែបញ្ជូនមកនេះទំនងជាស្ថិតនៅក្នុងចំណោមពលរដ្ឋខ្មែរចំនួន36នាក់ដែលអាមេរិកធ្លាប់ស្នើមកកម្ពុជាឲ្យទទួលយកដែលការស្នើសុំនេះធ្វើឡើងស្របគ្នានឹងការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងស្តីពីការធ្វើមិត្តភូមិនិវត្តន៍របស់អតីតតនដិតមកកម្ពុជាសម្រាប់លោកជុំសន្តិរីអ្នកនា
ដែលមានកំហុសហើយទទួលបានការលើកលែងទោសទៅតាមច្បាប់អាមេរិករួចរាល់ គួរតែទទួលពួកគេឲ្យស្នាក់នៅបន្តទៀតដើម្បីជួបជុំគ្រួសារខណៈដែលរួមរស់នៅជាមួយគ្នាអរយៈពេល អំពីសំណុំរឿងខ្មែរក្រហមវិញសហប្រតិភិដ្ឋអញ្ញាបានស្នើឲ្យសាលាដំបងនៃតុលាការខ្មែរក្រហមផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតចំពោះជនជាប់ចោទនួនជានិងខៀវសំផនលើក្នុងសំណុំរឿងសុនសុនពីរវគ្គនេះគឺជាអ្វីដែលសហប្រតិភិដ្ឋអញ្ញាបានបញ្ជាក់នៅក្នុងសារណាបិទបញ្ចប់កិច្ចពិភាក្សាដេញដោលលើអង្គហេតុក្នុងសំណុំរឿងសុនសុនពីរវគ្គនេះដែលបានដាក់ជូនអង្គជំនុំជម្រះសាលាដំបងកាលពីដើមខែឧសភាកន្លងទៅអ្
ជនជាប់ចោតបានស្នើសុំឲ្យអង្គជំនុំជម្រះទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងខ្លួនឲ្យមានសេរីភាព ជាប៉ុនគណៈរដ្ឋមន្ត្រីជប៉ុននៅថ្ងៃសុក្រនេះបានអនុម័តច្បាប់មួយបើកផ្លូវឲ្យអធិរាជអគិហិតជប៉ុនដាក់រាជបល្ល័ង្កជាច្បាប់ដែលមិនធ្លាប់មានទេសម្រាប់ប្រទេសជប៉ុនក្នុងរយៈពេល20ទសវត្សចុងក្រោយនេះប្រធានលេខាធិការគណៈរដ្ឋមន្ត្រីបានប្រាប់អ្នកកាសែតថានាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេបានចុះហត្ថលេខាលើច្បាប់នេះហើយដំណាក់ការបន្ទាប់វានឹងត្រូវបញ្ជូនបន្តទៅសភាសម្រាប់ការជជែកពិភាក្សានិ
បានបង្ហើបពីបំណងចូលនិវត្តន៍យ៉ាងភ្ញាក់ផ្អើលកាលពីខែកក្កដាឆ្នាំមុនដោយសារតែព្រះរាជសុខភាពរបស់ព្រះអង្គរីកបល្ល័ង្កនឹងត្រូវផ្ទេរបន្តទៅកាន់ព្រះរាជបុត្រច្បងណារុហិតុកយាមន្តចាប់រំពីប្រទេសជប៉ុនដដែលនៅថ្ងៃសុក្រនេះជប៉ុនបានឲ្យដឹងថាខ្លួនបានបញ្ជាយន្តហោះចម្បងរបស់ខ្លួនឲ្យចេញល្បាតភ្លាមបន្ទាប់ពីនាវាចិនដែលបានឡាយខ្លួនលើដែនទឹកចំនួន សម្បត្តិចិនខាងកើតនៅប្រទេសហ្វីលីពីននៅថ្ងៃប្រហោះម្សិលមិញរដ្ឋាភិបាលហ្វីលីពីនបានឲ្យដឹងថាខ្លួនលែងទទួលជំនួយពីសហភាពអឺរ៉ុបទៀតហើយមូលហេតុគឺដោយសារតែសហភាពអឺរ៉ុបតែងតែរិះគន់យុទ្ធនាការកម្ចាត់គ្រឿងញៀនរបស់លោកដូចតែទេការរិះគន់នេះត្រូវបានហ្វីលីពីនចាត់ទុកថាជាសកម្មភាពជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួន ដោយឡែកតុលាការយុតិធម៌អន្តរជាតិក្រុងឡាអេបានចេញសេចក្តីសម្រេចកាលពីថ្ងៃប្រហោះបង្គាប់ឲ្យប៉ាគីស្ថានផ្អាកការវាយប្រហារជីវិតពលរដ្ឋឥណ្ឌាម្នាក់ដែលត្រូវបានតុលាការប៉ាគីស្ថានកាត់ទោសប្រហារជីវិតពីបទចារកម្មការសម្រេចរបស់តុលាការក្រុងឡាអេត្រូវបានធ្វើឡើងទៅតាមបណ្ដឹងរបស់ឥណ្ឌាក៏ប៉ុន្តែបទបញ្ជាឲ្យផ្អាកការប្រហារជីវិតនេះគ្រាន់តែជាសេចក្តីសម្រេចនៅក្នុងក្របខ័ណ្ឌវិធានការបន្ទាន់តែប៉ុ
การปิดขายมินิชนำปีปอนด์ดับประมุยเนื้อดมอนบาบาปากีสถาน
ហើយការពីខែមីនាឆ្នាំកន្លងទៅថ្មីៗនេះត្រូវបានតុលាការយុតិពាគីស្ថានកាត់ទោសប្រហារជីវិតពីបទលោកយូកាសងាត់ឲ្យឥណ្ឌាក៏បានស្នើសុំផងដែរឲ្យតុលាការចាប់យុធានការបន្ទាន់ដើម្បីធ្វើយ៉ាងណាទប់ស្កាត់កុំឲ្យប៉ាគីស្ថានប្រហារជីវិតអ្នកទោសមុនពេលដែលតុលាការលើកយកបណ្ដឹងមកជំនុំជម្រះគឺទៅតាមការស្នើសុំនេះហើយដែលតុលាការបានបើកសវនកម្មឲ្យបានចេញសេចក្តីសម្រេចដោយសំណាក់ឯកច្ឆន្ទឬសៀងថៃប្រហ័នេះបញ្ជាឲ្យប៉ាគីស្ថានព្យួរការអនុវត្តទោសប្រហារជីវិតលើពលរដ្ឋឥណ្ឌារហូតតទៅដល់ពេលតុលាការចេញសេចក្តីសម្រេចចុងក្រោយ ចក្រមក៏បានរំលឹកដល់ប៉ាគីស្ថានផងដែរថាស្របទៅតាមច្បាប់អន្តរជាតិសេចក្តីសម្រេចរបស់តុលាការយុតិធម៌អន្តរជាតិគឺជាសេចក្តីសម្រេចដែលមានអនុភាពខាងផ្លូវច្បាប់ដែលប៉ាគីស្ថានមានកាតព្វកិច្ចត្រូវតែគោរពតាមសេចក្តីសម្រេចនេះបានទទួលនៅការស្វាគមន៍ភ្លាមៗពីសំណាក់រដ្ឋាភិបាលឥណ្ឌាដោយរដ្ឋមន្ត្រីក្រសួងការបរទេសបានលើកឡើងថាវាគឺជាដំណឹងល្អមួយអាចឲ្យក្រុមគ្រួសារជនរងគ្រោះមានការធូរចិត្តចំណែកឯខាងប៉ាគីស
ដែលបានបញ្ជាក់ថាប្រទេសកម្ពុជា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 បានបញ្ជាក
ព្រមតាមគម្រោងអាមេរិកដែលចង់ពង្រីកទូនាទីរបស់អ៊ូតង់នៅក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងអង្គការរដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់និងស៊ីរីទេនេះបើតាមប្រភពការទូតអឺរ៉ុបក្នុងខណៈដែលប្រធានអង្គការអ៊ូតង់អំពាវនាវឲ្យប្រទេសជាសមាជិកចូលសហការជាផ្លូវការជាមួយនឹងសម្ព័ន្ធអន្តរជាតិប្រឆាំងពួកអង្គការរដ្ឋអ៊ីស្លាមព្រោះថាសារគាំទ្រនយោបាយមិនមែនមានន័យថាសមាជិកនោះត្រូវតែចូលរួមធ្វើប្រតិបត្ត
ប្រឆាំងនឹងពួកអង្គការរដ្ឋអ៊ីស្លាមគឺជាសញ្ញោបាយគ្រប់គ្រងអូតង់ផងនិងដើម្បីគ្រប់គ្រងកិច្ចសហប្រតិបត្តិការល្អរវាងអូតង់និងសម្ព័ន្ធអន្តរជាតិផងក៏ប៉ុន្តែអូតង់គ្មានហេតុផលអ្វីត្រូវចូលរួមក្នុងប្រតិបត្តិការប្រយុទ្ធឡើយនេះគឺជាប្រសាសន៍របស់លោកប្រធានអង្គការអូតង់នៅចំពោះមុខអង្គប្រជុំរដ្ឋមន្ត្រីក្រសួងការពារជាតិអឺរ៉ុបនៅទីក្រុងប្រ៊ុយសែលថ្ងៃនេះ ក៏ប៉ុន្តែសហរដ្ឋអាមេរិកដែលជាអ្នកដឹកនាំការវាយប្រហារផ្លូវអាកាសក្នុងក្របខ័ណ្ឌសម្ព័ន្ធអន្តរជាតិតាំងតែពីឆ្នាំ2014លើពួកអង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីនិងអ៊ីរ៉ាក់នោះបានទទួលជាមួយឆ្នាំមកហើយឲ្យអង្គការអូតង់ទាំងមូលចូលរួមមួយភាគតែម្ដងលោកដូណាល់ត្រាំតាំងពីឡើងកាន់អំណាចមកក៏បានតែងទាមទារឲ្យសម្ព័ន្ធមិត្តអូតង់ទាំងអស់ ប្រឹងប្រែងបន្ថែមទៀតក្នុងការប្រយុទ្ធប្រឆាំងនឹងពួកភេរវនិយមហើយចង់ឲ្យអូតង់ដើរតួយ៉ាងសកម្មជាងមុនបំផុតក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងពួកអង្គការរដ្ឋអ៊ីស្លាមនៅអ៊ីរ៉ង់និងនៅស៊ីរីដូចជាត្រូវតាមដានសន្តិសុខផ្លូវអាកាសដឹកនាំធ្វើប្រតិបត្តិការឬក៏គ្រប់គ្រងប្រេងនៅពេលហោះហើរជាដើមឡើយ ប្រហូតមកទល់ពេលនេះសមាជិកអូតង់ជាច្រើនមិនយល់ព្រមឲ្យអូតង់មានចំណែកមួយភាគដាច់ច្បាស់លាស់ក្នុងសម្ព័ន្ធអន្តរជាតិទេអ៊ីតាលីឬក៏បារាំងនិងអាល្លឺម៉ង់ជាដើមឡាក់បានជំទាស់នឹងគំនិតចង់ពង្រីកតួនាទីអូតង់ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងពួកអង្គការរដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់និងស៊ីរីពីព្រោះខ្លាចអូតង់លងខ្លួនជួបធ្លាក់ក្នុងស្ថានការណ៍ដោយនៅអាហ្វហ្គានីស្ថានដោយចំណែកអធិការច្រើនជ
Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krong Presianuk Nung Kampung Cham 94.5 MHz
ប្រិមត្តទីមេត្រីតទៅនេះលោកអ្នកបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលខ្ញុំសុផលលើកឡើងពីសារព័ត៌មាននិងអ្នកកាសែតគួរមានទូនាទីយ៉ាងណាក្នុងការផ្សព្វផ្សាយជំនាញការបោះឆ្នោតនៅក្នុងនាទីទស្សនាព្រឹត្តិការណ៍កម្ពុជានិងខ្ញុំអឹមរាជនាសូមជូនបទវិភាកអំពីការបោះឆ្នោតក្នុងសង្កាត់កូនយោបាយរបស់គណៈបកធំធំឆ្លើយតបទៅនឹងសេចក្តីត្រូវការខ្លះរបស់ពលរដ្ឋបន្ទាប់មកគឺជានាទីព្រឹត្តិការណ
ងចុងក្រោយបង្អស់គឺជានទីសហគមន៍ខ្មែរនៅប្រទេសបារាំងរៀបចំជូនដល់ឈៀងបុប្ផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបកាលពីថ្ងៃប្រហោះម្សិលមិញនេះបានជួបប្រជុំជាមួយនឹងអ្នកសារព័ត៌មានដើម្បីជជែកអំពីការផ្សព្វផ្សាយអំឡុងពេលមុនបោះឆ្នោតពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2017ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខកជបបានណែនាំឲ្យប្រព័ន្ធផ្សព្វផ្សាយមានអព្យាក្រឹតភាពផ្សាយពីការពិតត្រឹមត្រូវព្រមទាំងមានការបង្ហាញពីទស្សនៈដែលបានចែងនៅក្នុងច្បាប់បោះឆ្នោតផងដែរប្រសិនបើប្រព័ន្ធផ្សព្វផ្សាយមិនបានគោរពតាមបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់នៃការបោះឆ្នោតសូមអញ្ជើញស្ដាប់សេចក្ដីការរបស់ញឹមសុផលតើអ្នកសារព័ត៌មាននឹងត្រូវបំពេញតួនាទីរបស់ខ្លួនយ៉ាងណានោះនៅអំឡុងពេលផ្សព្វផ្សាយជុំវិញការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលចែកចេញតាមដំណាក់កាលនីមួយៗលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាភាពត្រឹមត្រូវរបស់អ្នកព័ត៌មានគឺត្រូវអព្យាក្រឹតហើយផ្សាយព័ត៌មានដោយឯករាជ្យណាក្នុងនោះអ្នកព័ត៌មានមិនត្រូវទទួលសំណូកឬក៏មិនត្រូវលំអៀងទៅលើភាគីណាទេក្នុងការបំពេញតួនាទីរបស់ខ្លួនណាជាការពិតនៅក្នុងកំឡុងពេលបោះឆ្នោតអ្នកព័ត៌មានគឺជាអ្នកដែលគឺជាប្រជាពលរដ្ឋម្នាក់ដូច្នេះគាត់មានសិទ្ធិក្នុងការបោះឆ្នោតមួយសន្លឹកណានៅក្នុងបន្ទប់សម្ងាត់ណាប៉ុន្តែក្នុងការបំពេញតួនាទីមិនត្រូវបង្ហាញខ្លួនថាជាអ្នកដែលមានភាពលំអៀងឬគ្រប់គ្រងឬកាន់ជើងដល់គណៈបកនយោបាយណាមួយនោះទេលោកពុយគីអ្នកឆ្លើយឆ្លងព័ត៌មាននៃសារព័ត៌មានខ្យូដូជប៉ុនថ្លែងថាជាទំនាក់ទូទៅមិនតែនៅថ្ងៃទីប្រទេសណាក៏គឺបោះឆ្នោតដែរជាចាំនិយាយតែថាអស់ជាមួយពិភពលោកនោះមានប្រទេសមួយចំនួនតូចទៅដែលបោះឆ្នោតហើយចំពោះទូនាទីរបស់អ្នកសារព័ត៌មានវិញគឺរួមដូចគ្នាមានន័យថាមានក្រមសីលធម៌ក្នុងវិជ្ជាជីវៈដូចគ្នាដែលគេបានបង្រៀនគឺបានណែនាំហ្នឹងក្នុងវិជ្ជាជីវៈមានន័យថាយើងត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយទៅដល់មហាជនដល់ប្រជាពលរដ្ឋដើម្បីលើកធ្វើការសម្ដែងចិត្តនេះត្រឹមត្រូវក្នុងនោះមានន័យថាផ្សព្វផ្សាយអបិការលំអៀងខាងណាទេយើងត្រូវឲ្យចំណេញស្មើគ្នាឲ្យសម្បីតែគណៈបកតោតោទៅយើងចាំបាច់ត្រូវឲ្យចំណេញទៅគ្នាដែរលោកមឿនឈានរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានចាត់ទុកតួនាទីរបស់សារព័ត៌មានសំខាន់ណាស់នៅពេលបោះឆ្នោតយើងដឹងហើយសារព័ត៌មានដើរតួនាទីសំខាន់ណាស់នៅក្នុងសង្គមប្រជាធិបតេយ្យជាពិសេសតួនាទីអ្នកសារព័ត៌មានរឹតតែសំខាន់ខ្លាំងទៅទៀតនៅក្នុងអំឡុងពេលបោះឆ្នោតគឺទៅក្នុងអំឡុងពេលបោះឆ្នោតអំឡុងពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតដូច្នេះហើយខ្ញុំគិតថាអ្នកសារព័ត៌មានដែលប្រកបដោយវិជ្ជាជីវៈគឺយើងមានក្រមសីលធម៌វិជ្ជាជីវៈរបស់យើងខ្ញុំជឿថាបើសិនជាអ្នកសារព័ត៌មានគោរពតាមក្រមសីលធម៌វិជ្ជាជីវៈគឺពេលនោះក្រមសីលធម៌វិជ្ជាជីវៈនោះវាប្រៀបដូចជាច្បាប់ឯកជនមួយរបស់អ្នកសារព័ត៌មានដែលតម្រង់ទិសវិជ្ជាជីវៈយើងឲ្យប្រព្រឹត្តទៅប្រកបដោយសុក្រិតភាពយើងស្វាគមន៍ហើយចំពោះការណែនាំរបស់កោជបឬក៏ស្ថាប័នណាមួយទៀតដែលបានក្រាស់រំលឹកដល់អ្នកសារព័ត៌មានឲ្យប្រកបវិជ្ជាជីវៈឲ្យបានត្រឹមត្រូវប៉ុន្តែយើងដឹងថាសម្រាប់សារព័ត៌មានសេរីគឺអ្នកសារព័ត៌មានអង្គភាពសារព័ត៌មានគឺយើងមានឯករាជ្យទៀតជាមួយគ្នានេះលោកឆៃសុផលសាស្ត្រាចារ្យសារព័ត៌មានក៏បញ្ជាក់ដែរថាសម្រាប់ខ្ញុំមិនមែនតែរយៈពេលបោះឆ្នោតនេះទេទូរនីតិរបស់សារព័ត៌មានគឺត្រូវជាយាមនៅកណ្ដាលគឺជាវៀងផ្សព្វផ្សាយព័ត៌មានណាដែលធ្វើឲ្យមានការលំអៀងធ្វើឲ្យប្រជាជនមានការសម្រេចចិត្តខុសធ្វើឲ្យប្រជាជនមានការយល់ច្រឡំដូច្នេះអ្វីដែលកោះចបលោកបានសម្រេចខ្ញុំគិតថាវាជារឿងមួយត្រឹមត្រូវពីព្រោះគំថាឡើយតែកោះចបដែលទៅបំរាមឬក៏មានបទបញ្ជាណាមួយក៏ប៉ុន្តែច្បាប់ស្តីពីបោកសារព័ត៌មានក៏មានហើយក្រមសីលធម៌
ជាជីវៈរបស់សាព័ត៌មានក៏មានដូច្នេះទូរទស្សន៍របស់សាព័ត៌មានគឺបង្ហាញនៅការពិតដល់ជៀសវាងនៅការលំអៀងដោយផលប្រយោជន៍ណាមួយបាទជាថ្មីម្ដងទៀតលោកហងពុធាក៏ឆ្លៀតឱកាសនេះរំលឹកអ្នកសារព័ត៌មានពីតួនាទីតម្លៃនៃអ្នកសារព័ត៌មាននិងការផ្សាយ អ្វីដែលខ្ញុំបានលើកឡើងគឺសម្ដៅរំលឹកជូនដល់អ្នកព័ត៌មានទាំងអស់សូមមេត្តាកុំភ្លេចខ្លួននេះព្រោះនៅក្នុងទស្សនវិជ្ជាច្បាប់គឺមានការដាក់ទោសទណ្ឌប៉ះសិនបើមានការធ្វើខុសធ្វើឲ្យអភិក្រិតភាពនិងកិត្តិយសរបស់ខ្លួនហ្នឹងឯងត្រូវបានបាត់បង់នៅក្នុងការបំពេញតួនាទីជាអ្នកព័ត៌មានបាទលោកពុយគីបានពន្យល់ថាអ្នកសារព័ត៌មានត្រូវបំពេញភារកិច្ចរបស់ខ្លួនក្នុងការយកព័ត៌មានជុំវិញការផ្សាយសម្លេងអ្នកពាក់
xong đòn đón thì ai nhạc quả đồng nhiên dưới mắng phải chi nhiên vô thì lên tốt tổ vô mà phát phai thì lên tốt tổ nhưng sao thì nói từ lưu nhạc bỏ sáu nữa lúc dương khư nhỏ mà đi cầm một tình dưới bài đó bỏ khả nạc bạc thì mùi để bàn khô sáu cả lò màu mà nâng tìm một tí thì xua tới khang ông ca krai rốt phạt ba thì xua tay nâng mình trái đi chica thì xua tay nhẹ chuẩn liên thì xua tay mình sắc xua tay ấy vô hai tầng ó nằm như thế nào thì lên từ cốt tầng ó trái ông phí ca cư nôm nhận dụ mái đàn đo mà cáo là chăm mái trái xua đầm mà nhẹ nôm phía đó bỏ thẳng áp bạc thì mùi mùi được từ mùi của nhẹ dụ bài tại mà đó là mùi của thẳng áp nôm nên cần áp bạc thì mùi mùi Lúc mươn trên là đất, lượng làng thá, nẹ xa là bò rà miên ai kể dịp hiệp rà bọc luôn, tại bộ kế, bên ních căn tại dô là thả, bò rà miên bò phết ná, đại miên cổ thân ác đo luôn ánh, nâng đo sông cùng. Chúng ta chúng khăn mỗi nhà cung cổ thân thôi, chỉ biết như thả, nẹ xa bò rà miên thả chia viên, không bằng có ở miên tiết cổ thân ác. Thì chẳng bà chân chia nẹ xa bò rà miên dương, bộ tăng cổ thân thôi, chỉ biết. Bởi vô xa ca tài phỏa là miền ổn phí xa bọt xin áo này, việc bạc phỏa là đo sử dụng, việc nổi có sử dụng đo sử dụng, thế nên là xa phỏa là miền riêng có những mình xa kể, chẳng sử dụng là xa phỏa là miền, chứ cô xa không sử dụng một chuyện thật bật tay, thì xa có những ai gửi đến việc rút tròn, có ai xâm ra chất, với giờ thật xa này, với giờ mình thật xa. Đó là ca ngay nôm, chọn nhà xa phỏa là miền, ca ca ở với giờ cua xưa, với giờ mình cua xưa nốt. Chúng ta thay nhé, cứ chưa tùm rung muối, để cả chấp kỷ rất tiền vân, đại là chấp bác xa phỏ đồng miễn bằng tham khuẩn. Lúc chai sắp hỏi, lượng làng bị bọt bị sót, nông ca sắp xài phỏ đồng miễn, bị bọt chân hợp nơi ai bỏ tế lọt tế, nâng nghĩa một mơ bị tuôn nế tí, nâng ca sắp xài ra bọt xa phỏ đồng miễn, nâng nông bỏ tế Campuchia. ประสนาบาคาริกาปรมีนหรือวิคอปิกาเต็มยีเดลัยในกัมพูชีแต่ตลอดมาคุณสังเกตเมื่อคือวิสัยยิ่งขึ้นในประเทศมุจิมโนนัยที่ทางซาปรมีนเราบอกยิ่งคือความประกันชอบในในการนโยบายเรื่องกลุ่นในสกุลยิ่งวิ่งดอกกับใบกับเพจวิ่งกรมซาปรมีนแต่ลูกคอนโทรลคำพนัยจะคณะปะคำนัดยิ่งซาปรมีนแต่คอนโทรลคณะปะมันการคำนัดยายนั่งซาปรมีนแต่ต่างกรมทัชไอเกเรียดูชนะเรื่องรีการนั่งปฏิรูปมันปฏิรูปก่อประกัน ในการอยู่บ้านนักวิทยาศาสตร์จะฉบับใดใจกระสนาบัตรฉบับขึ้นใจนี้คือเนี่ยตามผมมีอันยืนใส่เพียรได้แต่ดูเช่นมันเรื่องการนั้นทั้งตุรกีรบันซาปรมีนคือใครจะมีการเนี่ยการตัดสวายโรกิติทัวทัวอย่างน่าอัศบรบอกรู้นะสุกรัตบ้างลูกห้องปฏิเทียบัญเจมันไทม์การในเนี่ยซาปรมีนมีนกรมหอชกง แต่ปัจจุบันเนี่ยตอนนี้มีกรมสลัดถอดบอกรุ่นนะบัตรสัญจรตัวสกอลทำเงินการโคชโกงอันนั้นอาจจะทัวร์การไกลหรือมอเตอร์ปัจจุบันการบอกโคชโกงมีใบจำเนียนนะที่มวยทัวร์ลิขิตการหนุนหลักนะที่ปียกสัตว์ปีบฉบับมาปราบท่าหรือนั่งเตร่ผ่าไปในประมาณนะอีกใบคือสกาชมวยนั่งสถาบัน กรุ๊ปกรองระบอบล้วนดังใบจับวิจิตรการตามไรจับบ้างลูกเมืองชินอรัตน์นาจีหยุบมอลจุ่มวิ่งกลมหอชกงระบอบเนี่ยกระสายดังนั้นจะต้องวิจิตรการซาปอร์เมียนยิงประตูสควอลทามวิจิตรเวียซาปอร์เมียนก็ได้เนี่ยซาปอร์เมียนก็ได้ก็ยิงเหมือนเขาวิจิตรเวียอันนี้เขาวิญญาณประกอบวิจิตรใจเจ็ดยิงต่างการเมียนกลมหอมาดอมกาลดังยิงซาดับเทียนเนี่ยกลมหอระบอบยิงดังเส้นยิงกระทาตามสายเลยเขา จะล้อมคางสถาบันเซนเซนอาสมมันยังกายดับเรืออาชาจมรุ่งอยากคุ้นโคมพอดบัตรสังเกตตามสายโยกตกคุ้นโคมโยกวิชาอาจมมันยังกายดับเรือให้สมอภัยตกเทียดดาวมันสามใบจัดการตามใจสบายมันเจริญลูกปุ๋ยเกี้ยก็สงกรปีกรมหอชกงระหว่างเนี่ยซาปอร์เมียนในบ้านการล้างกันดอกหมอก
ទៅមានអ្នកសារព័ត៌មានយើងមិនតែក្នុងស្រុកទេសូម្បីតែបរទេសហ្នឹងក៏មានដែរការផ្សព្វផ្សាយដោយសារមានការប្រកួតប្រជែងគ្នាចាប់ប្រជែងនេះចាំមកព័ត៌មានលឿនឬក៏រហ័សចឹងហើយពេលខ្លះហ្នឹងគឺគាត់អាចបានស្គាល់ជាមួយគណៈបកផ្សេងទេឧទាហរណ៍លទ្ធផលអ្វីដែលគឺចាប់អារម្មណ៍ខ្លាំងបំផុតហ្នឹងគឺសម្រាប់លទ្ធផលនៃការបោះឆ្នោតនៅមួយមិនថាគុំសង្កាត់ឬមួយក៏បោះឆ្នោតជាសកលទេគឺគាត់ចាប់អារម្មណ៍គាត់ចង
mình ca có sở lanh cái nạ tạ sở lanh chủ bay mà cái nạ tạ mua chẳng tới khi có thao thì lấy mua những chơi ra chiến lấy như cái nạ tạ đợt tới chưa cả nó thì chỉ phải hạ chẳng hết mà thì tham ra mình ao nhà tạ bỏ mình mà cho tú cho mua những cái nạ tạ để cho cầm thịt nhiều bay rồi bỏ cái nạ tạ nhiều mình mua thì anh ấy cứ chia và nhắm mũi tầm lắm nhà tạ bỏ mình do bỏ mình cầm lòng tới bắt nó để cho cuộc sống bắt nó bằng ai thì ham là hốt đau là mình ao nhà tạ bỏ mình những cái class tay cho luôn do bỏ mình thì ao thì chạy ai đi có mua ai dám tới những cái từ sờ lái là hốt đau từ chạy ai đi có chạy mua chỉ mua thì ai nè nó học bàn thì cam vị thị lý xã cả open tham đời sàn đầu phí chưa cầm hôn áo sọt trên một kê nơi protein bà rắn phát đo chùn đồng nát sài sâu cục hiếp nên phát đao ca dựa trên thực đắc từ lưu đồng rơi ca bà trị chôn nơi chung vịt bị phục lục sàn đầu phí biên vọt tâm mì nơi Campuchia chương mập hệ chân nằm mặc hời mà xin tạc đăng mạng rì náy chưa phát lợi tập phòng lộng đáp lệnh mùi rô bà protein chôn miền cục rô phết xâm rạp đồng rơi ca rô bà lục nè xin vệnh chú chưa cầm hôn phát lợi cà phê thò mà chít tại mùi cút quam trâu đòi phiêu chít nâng on trạ chít ออปรไปศึกษาดำใบบกเล็กๆขณะสมบัติหล่อออปรไปศึกษาในซียูเอสสะกอสไรเรียงขมายลวกบรรลัยสไรเรียงพลายเชื้อสระสระดักขมิ้นชิดกินมีปุ๋ยส่งแต่ตรงเลยตัวซับส่งเจ็ดสับปรำปีมาไพ่ปรำบุญกายสับปรำบุญหกสับใบหรือส่งดับปีสามสับมวยส่งปีสามสับบุญกาแฟฟูนอนสัญญาเมดได้กาแฟทอมาเชื้อสดช่วยช่างพลัดได้กรมยูบชนยูเวนในดีขมายกรมคนโคลิงฟิมเมียนตัวตรวจบัตรสติ๊กเกอร์บรรทอยกับได้เด็กน้องรุ่นนั่งอักเกียดอมมีประสิทธิ์ ส่งแต่ตรงในตัวรับส่งการสบายมาเผยปีส่งโซนมาเผยใบส่งการสบีการสบปรำบุญแปดสบปรำใบเจ็ดสบปรำปีเทศนาพฤติกรรมพุชี ថ្ងៃទី20ខែឧសភាស្អែកនេះការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នឹងចាប់ផ្ដើមហើយអ្នកតាមដានស្ថានភាពនយោបាយប្រមាណឃើញថាគណៈបកនយោបាយធំជាងគេទាំងពីរនៅស្រុកខ្មែរនឹងចេញឃោសនាដោយផ្អែកទៅលើគោលនយោបាយដែលខ្លួនបានដាក់ចេញនៅពេលកន្លងមកជាគោលនយោបាយដែលមានលក្ខណៈប្រកាសប្រជា អាចអនុវត្តបានហើយឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋសូមស្ដាប់បទវិភាគរបស់នាងខ្ញុំអឹមរាជនា បាទទូកទស្សនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ទើបតែរំកិលជុលមកដល់នៅថ្ងៃទី20ខែឧសភាក៏ដោយក៏គេសង្កេតឃើញថាគណៈបកនយោបាយនៅកម្ពុជាជាពិសេសគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានដាក់ចេញនូវគោលនយោបាយមួយចំនួនរបស់ខ្លួនដើម្បីតែកចិត្តប្រជាពលរដ្ឋជាបណ្ដាបណ្ដាហើយក្នុងនោះគណៈបកប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយចំនួន13ចំណុចខណៈគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិមាន5ចំណុច ក្នុងចំណោមគោលនយោបាយទាំងនោះគណៈបកទាំងពីរបានផ្ដល់ភាពសំខាន់ទៅលើបញ្ហាហិរញ្ញវត្ថុសម្រាប់អាជ្ញាធរថ្នាក់ក្រោមជាតិគណៈបកកណ្ដាលសន្យាថានឹងផ្ដល់ធនធានហិរញ្ញវត្ថុឲ្យឃុំសង្កាត់មិនតិចជាង2កណ្ដាលសញ្ញា8%នៃចំនួនចរន្តថវិកាជាតិប្រចាំឆ្នាំខណៈដែលគណៈបកសង្គ្រោះជាតិវិញលើកឡើងពីការផ្ដល់ថវិកាយ៉ាងតិចកន្លះលានដុល្លារក្នុងមួយឆ្នាំសម្រាប់ឃុំសង្កាត់នីមួយៗឬស្មើនឹង ประมาณ20%ในทวีการจีดกระปิปัญหาแรงกระทบนี้ปะประช่างบ้านบัญชีธานึ่งทเวอร์วิมาจิกาสาธารณะในขนมวิสัยอาติเพียบโดยเจียวิสัยอับรมสังคมกัจประปอนตักสะอาดเฮทาริชาสัมปอนหนึ่งปอนเนจุมนิปเจกเตพนายกาศกรรมหนึ่งสกคาพิบาลจีดามได้กลุ่มอยู่ใบดังนี้แมนเทนเตอร์กระนาปะการอำนาจก็มีนโดยทีเดียวสำหรับกระนาปะการอำนาจ គោលនយោបាយរបស់ខ្លួនសម្រាប់តេទៀងការជឿជាក់ពីម្ចាស់ឆ្នោតគឺធានាបង្កើនផលិតកម្មនិងរកទីផ្សារសម្រាប់កសិផលក្នុងតម្លៃសមរម្យកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុផ្ដល់ដីសង់លំនៅឋាននិងបង្កបង្កើនផលក៏ដូចជាពង្រឹងសេវាសាធារណៈ ឲ្យកាន់តែល្អប្រសើរជាដើមការដាក់ចេញនូវគោលនយោបាយរបៀបនេះត្រូវបានអ្នកតាមដានស្ថានភាពនយោបាយនិងការបោះឆ្នោតមួយចំនួនយល់ឃើញថាគឺជាជំហានដើរតាន់សភាពការរបស់គណៈបកនយោបាយដើរតាន់សភាពការព្រោះតែនយោបាយទំនងជាយល់ច្បាស់ហើយថាការឃោសនាបែបប្រជាភិបាលសំឡុត
ឬក៏លួងលោមជូនអំណោយជាបិជែងឬក៏សារងជាដើមលែងមានន័យទៀតហើយសម្រាប់អ្នកបោះឆ្នោតនោះក៏ប្រតាពលរដ្ឋមានការយល់ដឹងច្រើនជាងមុនមួយវិញទៀតបើតាមអ្នកវិភាគការប្រកួតប្រជែងគ្នាដោយឈរនៅលើគុណនយោបាយជាមូលដ្ឋានដូច្នេះឆ្លុះបញ្ចាំងឲ្យឃើញពីកន្លងប្រជាធិបតេយ្យដែលចេះតែដើរទៅមុខនៅកម្ពុជាខណៈដែលការបោះឆ្នោតមុនៗអ្នកនយោបាយនិយមតែប្រើយុទ្ធសាស្ត្ររិះគន់វិប្រហាដាក់គ្នាតែប៉ុណ្ណោះ នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះទៀតសោតក្រៅតែពីប្រជែងគ្នាដោយប្រើគោលនយោបាយហើយគេសង្កេតឃើញទីថាគោលនយោបាយដែលគណៈបកនីមួយៗដាក់ចេញទៅនោះភាគច្រើនជាគោលនយោបាយជាក់ស្ដែងដែលអាចអនុវត្តបានមិនមែនដាក់ចេញតាមបែបស្រមើស្រមៃដោយពេលមួយមុនទេហើយគោលនយោបាយទាំងនោះទៀតសោតសុទ្ធសឹងតែជាគោលនយោបាយដែលឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ម្ចាស់ឆ្នោតបើមិនទាំងស្រុងក៏ផ្នែកណាមួយដែរ ក្នុងបរិបទបែបនេះការសម្រេចចិត្តបោះឆ្នោតឲ្យគណៈបកណាមួយវាអាស្រ័យទៅលើការជឿជាក់របស់ប្រជាពលរដ្ឋទៅលើគណៈបកនោះផ្ទាល់ប្រសិនបើម្ចាស់ឆ្នោតជឿជាក់ថាគោលនយោបាយគណៈបកណាមួយដាក់ចេញមកល្អហើយគណៈបកនោះទំនងជាអាចបំពេញតាមការសន្យាបានទៀតនោះពួកគាត់នឹងបោះឆ្នោតឲ្យដូច្នេះដែរប្រសិនបើគណៈបកមួយដាក់ចេញនូវគោលនយោបាយដែលល្អឆ្លើយតបទៅនឹងសេចក្តីត្រូវការដែរប៉ុន្តែពលរដ្ឋមិនជឿថា ប៉ានោះមានឆន្ទៈគ្រប់គ្រាន់ក្នុងការបំពេញតាមការសន្យាទេលោកពួកគាត់ក៏ទំនងជាមិនបោះឆ្នោតឲ្យដែរក្នុងន័យនេះក្រៅតែពីដាក់ចេញនូវគោលនយោបាយល្អៗដើម្បីតែកចិត្តម្ចាស់ឆ្នោតហើយគណៈបញ្ញយោបាយគួរតែធ្វើឲ្យពលរដ្ឋជឿជាក់មុតមមដែរថាគោលនយោបាយដែលត្រូវដាក់ចេញទៅនោះនឹងត្រូវបំពេញតាមការសន្យាព្រោះបើដាក់ចេញគោលនយោបាយល្អទៅហើយតែមិនអាចធ្វើបានតាមការសន្យាទេនោះវាមិនខុសអ្វីពីការឃោសនាប្រជាពលរដ្ឋ ដល់គ្រោះថ្នាក់នោះដែរបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr ថ្ងៃហើយដែលបេក្ខជនឈ្នះឆ្នោតលោកអេម៉ានុអែលម៉ាក្រុងបានឡើងកាន់តំណែងជាប្រធានាធិបតីពេញសិទ្ធិទី8នៃសាធារណរដ្ឋបារាំងទី5គិតចាប់តាំងពីឆ្នាំ1954មកបន្ទាប់ពីឡើងកាន់តំណែងភ្លាមលោកអេម៉ានុអែលម៉ាក្រុងបានប្រកាសពីសមាសភាពនៃរដ្ឋមន្ត្រីដែលតែងតាំងនៅថ្ងៃបន្ទាប់មកហើយម្សិលមិញលោកថែមទាំងបានប្រកាសពីសមាសភាពរដ្ឋាភិបាលថ្មីទៅផងដូច្នេះប្រទេសបារាំងមានអំណាចនីតិប្រតិបត្តិថ្មីពេញរូប
ពាក្យកំឡាបន្លឺឡើងដោយលោកម៉ាក្រុងដែលថាគាត់នឹងចេះបង្ខំមេដឹកនាំរុស្ស៊ីលោកពូទីនឲ្យគ្រប់គាត់កៅឆាយ៉ារីកា ប្រជាជនគ្លានីឯងដែលត្រូវបានប្រព័ន្ធផ្សព្វផ្សាយនៅរុស្ស៊ីលើកយកមកនិយាយក្នុងសម័យឃោសនាបោះឆ្នោតរបស់លោកម៉ាក្រុងតាមសម្ដីលោកម៉ាក្រុងគាត់អាចសម្រេចបាននូវចិត្តក្នុងការធ្វើយ៉ាងណាឲ្យពូទីនប្រកាន់អាកប្បកិរិយាគោរពគាត់ពីព្រោះគាត់អត់ជុំពាក់អ្វីប្រទេសរុស្ស៊ីឡើយគាត់ឆ្លៀតបន្ថែមទៅផងថាក្នុងដំណើរប្រព្រឹត្តទៅនៃការឃោសនាបោះឆ្នោតមានសង្កេតឃើញករណីជ្រៀតជ្រែកដែលមិនអាចទទួ
ជាមួយលោកពូទីនដើម្បីដោះស្រាយជម្លោះនៅស៊េរីនិងអ៊ុយក្រែនតាមសម្ដីគាត់លុះណាតែរុស្ស៊ីបំពេញកាតព្វកិច្ចខ្លួនតាមកិច្ចព្រមព្រៀងក្រុងមីនស្ទើបគាត់រួមជាមួយឆ្នាំដឹកនាំអាល្លឺម៉ង់អាចលុបទៅវិញបន្តិចម្ដងៗទោះនឹងកាន់សេដ្ឋកិច្ចប្រឆាំងរុស្ស៊ីហើយពង្រីកភាពជាដៃគូនយោបាយនិងសេដ្ឋកិច្ចសាភិបអឺរ៉ុបរុស្ស៊ីគាត់ក៏កត់សម្គាល់ដែរ ថារុស្ស៊ីជាប្រទេសដែលមានប្រជាជនបបធម៌និងប្រវត្តិសាស្ត្រដ៏មហិមាទាំងមនុស្សលោកថាប៉ារីសនិងមូស្គូធ្លាប់បានដើរតួមិនតិចដងទេជាសម្ព័ន្ធមិត្តនឹងគ្នាប៉ុន្តែទោះយ៉ាងណាក្តីក៏បារាំងមិនឃើញមានលេសអ្វីណាបានដោយឲ្យរុស្ស៊ីរំលោភបំពានលើច្បាប់អន្តរជាតិឡើយលោកប្រមុខរដ្ឋរុស្ស៊ីវ្លាឌីមៀពូទីនដោយប្រកាសថារុស្ស៊ីសូមគោរពចំពោះជំរឿសធ្វើដោយប្រជាជនបារាំង ក្នុងសារទូលេខអបអរសរសើរផ្ញើជូនលោកអេម៉ានីអែលម៉ាក្រុងដែលបានឈ្នះឆ្នោតយ៉ាងត្រចះត្រចង់បានបញ្ជាក់ពីភាពត្រៀមខ្លួនរបស់មូស្គូធ្វើការងារស្ថាបនាជាមួយក្រុងប៉ារីស
ទាំងជុំវិញបញ្ហានៃទំនាក់ទំនងទ្វេភាគីរុស្ស៊ីបារាំងទាំងជុំវិញបញ្ហាតំបន់និងបញ្ហាពិភពលោកដោយជឿជាក់ថាការនេះឆ្លើយស្របនឹងផលប្រយោជន៍ជាតិគ្រឹះគុណលើករបស់ប្រជាជនប្រទេសបារាំងនិងប្រទេសរុស្ស៊ីសេចក្តីនេះប្រកាសដោយវិមានក្រឹមឡើង មេដឹកនាំរុស្ស៊ីក្នុងសារនគរបញ្ជាក់ថាគឺការកើនឡើងនៃការគំរាមកំហែងនិយមនិងជ្រុលនិយមដែលតែងហែហមទៅដោយការឆេះរីលឡានៃភ្នក់ជំនួសហើយពួមនាំអន្តរជាតិដល់តំបន់ទាំងមូលមូលម្ល៉េះហើយបានជាក្នុងលក្ខណៈនេះសំខាន់ពិសេសត្រូវពុះពីជំនះលើការមិនទុកចិត្តគ្នាទៅវិញទៅមកហើយស្ដារកម្លាំងគ្នាធានាឲ្យមានស្ថិរភាពនិងសន្តិសុខអន្តរជាតិ ជាការកត់សម្គាល់មកស្គូក្នុងទំនាក់ទំនងខ្លួនជាមួយរដ្ឋបរទេសដោយដែលឆ្នាំទំនងរុស្ស៊ីរំលឹកហើយរំលឹកទៀតតែងឈរឥតលៀងឬគោលការណ៍ដោយតទៅគោរពអធិបតេយ្យភាពមកខាងម្ខាងមិនលូកដៃចូលកិច្ចការផ្ទៃក្នុងមកខាងម្ខាងទទួលស្គាល់ផលប្រយោជន៍គ្នាទៅវិញទៅមកតាំងនឹងគ្នាភាពជាដៃគូស្មើសិទ្ធិគ្នាបើគិតពីគោលការណ៍ស្មើសិទ្ធិគ្នាពាក្យបំលារបស់លោកម៉ាក្រុងដែលថាគាត់នឹងចេះបង្ខំពូទីន ឲ្យគោរពគាត់មកជាពិបាកទំពាដោយមកស្គូត្បិតដោយសម្ដីនេះចាស់វាយថ្មីនៃវិមានអេលីសេលើកខ្លួនឯងឲ្យខ្ពស់ជាងចាស់វាយវិមានក្រឹមឡើងជាមុនស្រេចគូនិយាយថាពាក្យចោទប្រកាន់ពីខាងអេគីបលោកម៉ាក្រុងដែលថារុស្ស៊ីជាចៅវិជាព័ត៌មានលោកចូលស្អីណាទៅក្នុងបណ្ដាញអ៊ីនធឺណិតរបស់គេត្រូវបានអ្នកនាំពាក្យវិមានក្រឹមឡើងច្រើនចោទដាច់អហង្ការព្រោះវាគ្មានទឹកតាំងអ្វីជាសំអាងឡើយ ប៉ុន្តែមូស្គូមិនរំលងឡើយពីចំណងជើងព័ត៌មានលើកឡើងដោយប្រព័ន្ធផ្សព្វផ្សាយអង់គ្លេស BBC ដែលហៅលោកម៉ាក្រុងថាជាអូបាម៉ាអាមេរិកាំងក្រោយពីអតីតប្រធានាធិបតីអាមេរិកាំងនេះបានថ្លែងគាំទ្រក្តីក្តាញដល់បេក្ខជនម៉ាក្រុងមុនជុំទី2ទោះបីអេគីបលោកម៉ាក្រុងខំបដិសេធថានេះមិនមែនជាការជួយឃោសនាឲ្យលោកម៉ាក្រុងក្តីក៏មូស្គូនៅតែយល់ថា វាជាការលូកដៃត្រង់ត្រង់ចូលក្នុងការបោះឆ្នោតនៅបារាំងពិតជាអូបាម៉ាដែលល្បីខ្លាំងពីនេះឲ្យប្រឆាំងរុស្ស៊ីតែបានចេញមុខជ្រងលើកឡើងនៅពាក្យស្លោកខ្លួនឲ្យបង្ខាំងប្រទេសរុស្ស៊ីក្នុងភាពឯកោលើឆាកអន្តរជាតិទៅទូរទស្សន៍រុស្ស៊ីដោយសារបទយកការយុបថ្ងៃ7ឧសភាពីអង្គមីទិញយ៉ាងកក្កឹកកក្រែងនៃបពូលលោកម៉ាក្រុងនៅលើទីលានមុខសារមន្ទីរលូវរ៉ ដែលបានរួមប្រជុំភ្លាមភ្លើនក្រោយពីលើកលទ្ធផលស្ដីអំពីជ័យជំនះផ្ដាច់ព្រាត់របស់គាត់ក្នុងជុំទី2បានឆ្លៀតកត់សម្គាល់ថាភ្លេងដែលគេប្រគំក្នុងមីទិញនេះមិនមែនជាចម្រៀងស្នេហាជាតិដែលខ្លាយជាភ្លេងជាតិបារាំងម៉ាក់សេយេសតែគឺជាបទភ្លេងរបស់សហភាពអឺរ៉ុបស្នាដៃលោកលូដវីកបេធូវិនអ្នកនិពន្ធបទភ្លេងអាល្លឺម៉ង់នៃសតវត្សទី 18-19ក៏ឆ្លៀតចោលជាសំណួរតើក្នុងតំណែងកម្ពុជារបស់ខ្លួននៅបារាំងលោកម៉ាក្រុងនឹងម្ចាស់ការខ្លួនឯងត្រឹមកម្រិតណាដែរឬមួយគ្រាន់តែជាតុកតាប៉ុណ្ណោះតាមការវិភាគរបស់ពួកអ្នកនយោបាយវិទូរុស្ស៊ីលោកម៉ាក្រុងលើកផលប្រយោជន៍អឺរ៉ុបខ្ពស់ជាងផលប្រយោជន៍បារាំងផ្ទាល់ បើនិយាយពីលោកពូទីននោះគាត់ជាអ្នកនយោបាយចាស់ឆ្នាំម្នាក់ចិត្តធ្ងន់ហើយប៉ិនអំណត់មិនមិនដោយឲ្យគូសន្តានាកាច់បំបាក់ឆន្ទៈរបស់គាត់ឡើយប៉ុន្តែនោះណាដែលខ្វះពិសោធន៍ខ្វះអំណត់ចិត្តស្រាលឆាប់ច្រឡោតគឺអាចឆ្លោះការដើរខុសក្រឡាចំណុចនេះថែមទាំងត្រូវបានទទួលស្គាល់ដោយប្រព័ន្ធផ្សព្វផ្សាយបច្ចុប្បន្នលោកទៅផង កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះ ដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះ ដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មាន នាទីទស្សនកិច្ចសាព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃសុក្រនេះគឺជាការទទួលខុសត្រូវរបស់អេងគីមហុងសូមអញ្ជើញស្ដាប់ដូចតទៅ
នៅថ្ងៃនេះមួយទំព័រមុខរបស់កាសែតកម្ពុជាថ្មីដែលជាកាសែតមួយមានទំនោរទៅរករដ្ឋាភិបាលសម្បូរទៅដោយប្រធានរឿងវិយប្រហារទៅលើគណៈបកប្រឆាំងកាសែតបានឡើងចំណងជើងថាសមត្ថផលនៃសន្តិភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគ្មានបាត់ដៃបកប្រឆាំងចូលរួមចំណែកសូម្បីតែបន្តិចកាសែតក៏បានដាក់រូបភាពលោកហ៊ុនសែននៅពីក្រោមចំណងជើងជាមួយនឹងកាយវិការលើកដៃស្ដាំក្នុងទឹកមុខញញឹម តាមរយៈសំណេរដែលវែងអន្លាយកាសែតបានស្រង់យកសំណេរលោកហ៊ុនសែនមកបញ្ជាក់ថាសមត្ថភាពសង្គមដែលកម្ពុជាទទួលបានដល់សពថ្ងៃនេះរួមទាំងសន្តិភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមមិនមានបកណាក្រៅពីបកប្រជាជនជាអ្នកនាំមកនៅជួនជាតិនិងប្រជាជននោះទេហើយសមត្ថភាពទាំងអស់នេះគ្មានឡើយបាត់ដៃគណៈបកប្រឆាំងចូលរួមសូម្បីតែបន្តិច បន្ថែមពីលើការលើកឡើងរបស់លោកហ៊ុនសែនហើយនោះកម្ពុជាថ្មីក៏បានឡើងមួយចំណងជើងទៀតគឺលោកសុកអេសានថាចំណុចខ្សោយរបស់គណៈបកប្រឆាំងមាន6ចំណុចចំនួនមកវិញដោយចំណុចខ្លាំងរបស់គណៈបកប្រជាជនកម្ពុជាមាន6ចំណុចលោកសុកអេសានបានបន្តរៀបរាប់ប្រាប់កម្ពុជាថ្មីថា8ចំណុចដែលជាចំណុចខ្សោយរបស់គណៈបកសង្គ្រោះជាតិនោះ มันบานทั่วไว้เจียประโยชน์ดาวประชาชนมันบานก่อสร้างสมรรถภาพไว้สำหรับประเทศชาติพูดพอก็หาประชาชนจีดามหาตลาดมกวิ้งลูกบานเลือกสอสาปีเพียบคลั่งระบักขณะปะประชาชนกัมพูชาเจริญรวมศกตกชิมวยประชาชนกรกกะละเทศะเจียสถาปนักสันติเพียบมีนบอดพิสันในขนมการดักนอมประเทศชาติดามกลายปีประเทศเดือนนี้การมุชิตไม่ก็บานบังแห่งปีสมรรถภาพเซ็งเซ็งที่ระบาดรัฐบาลพงได ประเด็นเรื่องแต่งนิกเมลล์ในเลือดตุ่มปากกระแสพนมปิงปองตุ่มปองมกรบกระแสพนมปิงปองในประเด็นนี้บานดารุเพียบในสักการมาเพียบทัวร์ทรัพย์ในระบบไมโครฮอมขนมปิธีกรวีนักขันบางสกอลเนอร์มือเชื่อมันโดยปลายปุ๋ยซาเชิงไอกาปิมเซลเมงในปีกราวมรูปเพียบกระแสมาลานจุ่มน้องเชิงแท้มนตรีมันเรื่องอัศรัยในกระทรวงอบรมยุวชนไกลามและตระบาลดำลังฐานะ ดัมบอกระแสมาดำลักทามนตรีกระทรวงอบรมเนี่ยได้ถลอกมิ้นเรื่องอัศรยิตเบียนไกลมากเนี่ยบกปลายจนจิตกเรมเนี่ยขณะได้มนตรีลูกนู้กำปองทัวร์ชินะดำน้ารบกัมพูชีในขนมเวติกาสได้ปิกะอภิวัฒน์ทุนเทียนมนุอาเยนบอกไว้ในกรณีขันตะบ้องการปิชนามนมนตรีลูกนู้มิ้นชมูกรีสิงหลงได้ปิมุนเจียประเทศนิยกทานดำรังตื้อวิจิจิเวะหาตระบางกระทรวงอบรมโดดดำน้ำมกทัวร์จิกรูธรรมดากลายไปเรื่องอัศรยนู้ ไอ้เหล่านี้ตระบาดดำล้างถนะปีกรูบังเรียนกำรัดอุดมดามสายถนะเหล็กมวยกลายปีนี้พนมเป็งป้อกับมันจบสายกระในสาวนาคาสนมเรืองซิชโนเปอร์ปูจำนวนตระบาดเหลือเปลเหลือเปลได้ซาแต่อวตารมิสะไซนึงจนรองกรูเปรมแตงเมทวีมเนี่ยเตียดบัดตามพนมเป็งป้อสาวนาคาในทัวร์ล้างสาวไปได้รัฐบาลกำปองทัวร์กาปิพิสาขณีดำใบกับอ้อยกัมพูชีคลายจีโกด้านในการทัวร์อาชีวกรรมเปอร์ปูจำนวน ประเด็นเรื่องนี้เป็นเล่าในตุ่มปากกระแสแคนเบอร์เดลีกระแสแคนเบอร์เดลีวิ่งในทั้งไงนี้บานทั่วการเปรียบเทียบการบอชนากรมรักษาคุ้มสังกัดระบองกำลังจะรื้อระบอบซีพีพีต้นนึงสันตุรบันแอกอมโดซีเอ็นอาร์พีกระแสริกาธาขณะระดับการโฆษณาบอชนาดมบงเชียนโจมกน้อจับตังปีกระนาปะสังกูจิตบิทัวร์ไอกระนาปะการนัดจะตัวปราจัยครั้งชนะปีปอนด์ระบายมกกระนาปะประชังเจเจธาคลุ้นในแต่เมียนสันตุกอมโดร กลายเป็นนี้เดลี่บ้ามันต่อจับสายกำลังกบาคอดกบูรจนเนี่ยพุ่มมันเอาทั่วดำน้ำหมกได้เนี่ยในพนมเป็นตีปีแคดกับปงสปืออันยัดทอนในพนมแคดมันคอดขลุ่นเนี่ยพุ่มประหายเจียปีร้อยเนี่ยได้ปุกเกะกรงยกยัดหมกได้เลยขัดการไล่หลักคนแสนเปียปอนจมวันกรมหนจมกาอัมเปิลได้ปุกเกะจอดทาพลอนยกเลยระบาปุกวัด การหามคอดโปรตีนลูกคนแสนทุกคนดำน้ำหมกแคดกับปงสปืนสลับดำใบเรศสันติศพยังบรรจบยตีตุสนาซาปอดามิเอนจมวันเดินกระซาเรศสมัยกัมพูชีเรศสมัยกัมพูชีในทั้งนี้มันลางจุ่มน้องเชื่อในกรอบหมกแท้สำนักม้าอบอซาโต้การสร้างซองร่วงจะจำรังเพลงในกัมพูชีกลายปีนี้ กษัตริย์กบาลบังแห้งปีสักการมาเพียบประมาณมันเตยรัฐบาลในขนมกาโจเตอร์มูลฐานผ่องได้ปันตายเรื่องในกัวจับรำนุและสมัยกัมพูชีอาดังแท้สมาชิกกอจบอเตียงประมวลรุกนั่งมันเตยบัชนาตีวัชุบารังตรัชิตเอฟอิจิติเมตรัยกามิธีปรมินระยะเปรมวยเมางระบาดวัชุเยื่อในเรื่องนี้บานเชียนโจดาตีบรรจับเฮยยังเข้มส้มไทยอํานาจกุลจำปัวแพ็กเลยเพียบประมาณลูกเนี่ยได้ตายแต่บานการนันทรัพย์กามิธีปรมินระบาดเยื่อตั้งปีดามระหดดาจอบนึ่งส้มออกกุลวิซาได้บานช่วยสำรวจในประเจกเตในปีนี้